ចឹង فضيلة នៃការបួសថ្ងៃអារ៉ាហ្វានោះគឺអល់ឡោះស៊ុបហានវតាអាឡាបានមកអហ្វអំពើឬក៏ជំរុះទោសារបស់យើងចំនួន2ឆ្នាំមួយឆ្នាំដែលកន្លងផុតទៅនិងមួយឆ្នាំនៅខាងមុខទៀតដោយដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាមលោកបានមានប្រសាសន៍ថា صيام يوم عرفة إني أحتسب على الله أن يكفر السنة التي قبله والسنة التي بعده أو كما قال رسول الله صلى الله عليه وسلم នៅក្នុងហាឌីសនេះរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាមលោកបានមានប្រសាសន៍ថា صيام يوم عرفة ការបួសនៅថ្ងៃអារ៉ាហ្វានេះគឺប្រកាសថាខ្ញុំសង្ឃឹមថាអល់ឡោះស៊ុបហានូវតាអាឡានឹងជំរុះទោសាចំនួន2ឆ្នាំមួយឆ្នាំដែលកន្លងផុតទៅនិងមួយឆ្នាំនៅខាងមុខទៀតចឹងនៅក្នុងហាឌីសនេះរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាមលោកចង់បញ្ជាក់ប្រាប់យើងអំពី فضيلة នៃការបួសថ្ងៃអារ៉ាហ្វាបុគ្គលណាដែលគាត់បួសថ្ងៃអារ៉ាហ្វាចំនួនមួយថ្ងៃនោះអល់ឡោះស៊ុបហានូវតាអាឡានឹងជំរុះទោសាឬក៏អំពើបាបកម្មចំនួន2ឆ្នាំមួយឆ្នាំដែលកន្លងផុតទៅនិងមួយឆ្នាំនៅខាងមុខទៀតដូច្នេះយើងទាំងអស់គ្នាគួរតែបួសនៅថ្ងៃអារ៉ាហ្វានេះដើម្បីឲ្យអល់ឡោះស៊ុបហានូវតាអាឡាជំរុះទោសារបស់យើងដែលធ្លាប់កន្លងមកចំនួនមួយឆ្នាំនិងទោសាមួយឆ្នាំទៀតដែលនៅខាងមុខយើងទៀត។